អនុញ្ញាតគោរពជំរាបសួរបងប្អូនជនរួមជាតិជាទីស្រឡាញ់រាប់អានដល់ជ្រាលជ្រៅជាទីបំផុតថ្ងៃនេះសូមឆ្លៀតឱកាសបន្តិចឲ្យពួកមិនមានពេលវេលាបានឈប់អីតាមដងផ្លូវដើម្បីរៀបរាប់ជូនបងប្អូនបានជាទីសម្រាប់ឲ្យត្រឹមត្រូវទេមានតែឆ្លៀតឱកាសជជែកជាមួយបងប្អូននិងរៀបរាប់អំពីរឿងដែលត្រូវបកស្រាយនឹងតាមរយៈលើរថយន្តហើយបាទហើយបកស្រាយលើរថយន្តនេះមិនមែនបានសេចក្តីថាអួតបងប្អូនមានរថយន្តជិះទេរថយន្តជួលគេជិះទេឲ្យខ្ចីគេជិះទេបាទរថយន្តសម្រាប់ជិះធ្វើការងារទេក្រដូចតែបងប្អូនដូចគ្នាអញ្ចឹងទេប៉ុន្តែមិនដឹងធ្វើម៉េចមានតែឆ្លៀតឱកាសក្នុងវេលាហ្នឹងបានអាចនិយាយបានច្រើនហើយអោះហើយអត់មានសម្លេងអីរំខានខ្លាំងក៏នៅលើសម្លេងរថយន្តដំណឹងនេះបងប្អូនរឿងដែលខ្ញុំបាទត្រូវនិយាយនៅក្នុងថ្ងៃនេះខ្ញុំសូមលើកយក3ប្រធានបទដែលខ្ញុំបាទសន្យាការពិយុបមិញថានឹងត្រូវបកស្រាយឲ្យបងប្អូនយើងបានស្ដាប់អំពីបញ្ហាមួយចំនួនដែលខ្ញុំត្រូវលើកឡើងជាចាំបាច់មានបងប្អូនយើងបាទនិយាយពីខមមិនជេមិនច្រើនគ្នានេះបើតែជេហ្នឹងសឹង2 3 400ខមមិនហើយមនុស្ស3 4នាក់ហ្នឹងតែគាត់អាចនិយាយបានចិនស្អន់នឹងដៃខ្មែរ TV ណាស់ដែលថតនឹងផលិតវីដេអូប្រកាសអនាគតម្ចាស់ព្រះអង្គបណ្ឌិតច័ន្ទមនីណាអញ្ចឹងប្រធានបទថ្ងៃនេះខ្ញុំលើក3ទី1កំទៀងចូលព្រះអង្គក្នុងឆាកនយោបាយទី2គាំទ្រព្រះអង្គនិយាយពីព្រះអង្គតើខុសអីទី3និយាយពីគុណសម្បត្តិរបស់ព្រះអង្គហើយនឹងគុណភាពនៃឯកជនភាពរបស់ព្រះអង្គទ្រព្យសម្បត្តិរបស់ព្រះអង្គគឺចាយមិនអស់ទេបាទ3ប្រធានបទហ្នឹងដែលខ្ញុំត្រូវនិយាយដើម្បីឲ្យបងប្អូនបានដឹងពីអារម្មណ៍ដៃខ្មែរ TV អញ្ចឹងចូលដល់ប្រធានបទទី1ដែលខ្ញុំត្រូវនិយាយនេះលៀងទៅដែរបងប្អូនបើកភ្នែកឡើងគឺចាប់ផ្ដើមភ្លៀងបង្អល់ធ្លាក់មកដល់ពេលភ្លៀងបង្អល់ធ្លាក់មកចេញតណាអត់រួចនៅកំពង់ឆ្នាំងហ្នឹងមកកណាត់ថ្ងៃទៀតទៅហើយធ្វើកាយអត់កើតទេបងប្អូននៅខាងក្រៅគឺភ្លៀងរលឹមជ្រិចជាធម្មតាគឺរដូវវស្សាបងប្អូនដឹងស្រាប់ហើយគឺមិនសូវជាអំណោយផលល្អនៅក្នុងការចេញទៅខាងក្រៅនិយាយទេអញ្ចឹងមានតែក្នុងរថយន្តទៀតហើយមានបងប្អូនគាត់ខមមិនជេគេហ្នឹងក្រលហាមដែរតើអីណាក៏ប្រឹងជីកពួតអីរថយន្តគេជួលគេដែរអីបាទរថយន្តគេឲ្យជីកមិនមែនជួលទេគេឲ្យជីករថយន្តធ្វើការហ្នឹងគេឲ្យជីកហ្នឹងមិនមែនរថយន្តតខ្លួនទេណាក្រដូចតែបងប្អូនដែរហ្នឹងមានផ្ទះសំိုင်းឯនៅទេនៅផ្ទះជួលតារងថ្ងៃបងប្អូនមិនបានអួតខ្លួននេះតាំងពីដើមមកមិនដែរអួតខ្លួនថាខ្ញុំអ្នកមានខ្ញុំសទ្ធីកងសីឯកដំលោកជំទាវអីណាផ្ទះជួលគេនៅអឡានគេឲ្យជីការងារគេឲ្យធ្វើដោយសារយើងគេឃើញគុណធម៌យើងល្អគេឃើញយើងស្មោះត្រង់គេឲ្យបាយហូបទៅ
គេឲ្យប្រាក់កម្រៃតាមបញ្ញាយើងទៅប៉ុន្តែមិនដែលលក់ខួរទេមិនដែលលក់ដំកតិអីទេបាទដោយសារបងប្អូនគាត់សួរខ្លះគាត់សួរមែនតែនប្រាប់គាត់មែនតែនទៅបងប្អូនខ្លះគាត់សួរផ្ចាញ់ចាលប្រាប់គាត់ផ្ចាញ់ចាលអញ្ចឹងទៅតែបើថារឿងក្រមែនខ្ញុំក្រមែនអត់ប្រកែកទេគឺក្រហ្មងបាទក្រគាត់ថាវាមិនដល់ថ្នាក់អត់អង្គច្រកឆ្នាំងវាមិនដល់ថ្នាក់ដែរសុំទៀនអាហ្នឹងវាជារឿងប៉ិតបើថាក្រក្រមែនបងប្អូនក្រមែនតែក្រតែសម្បត្តិទេអត់ក្រញៀតអត់ក្រញៀតទេបងប្អូនហើយការងារក៏អត់ក្រដែរមានធ្វើម្ល៉េះហើយចេះចិញ្ចឹមប្រពន្ធកូនរស់ដល់សប្ងាយនឹងទៅណាឆ្លើយតបជាមួយនឹងបងប្អូនយើងអវិជ្ជមានបន្តិចគាត់បែជាលើកយកព្រះអង្គបណ្ឌិតច័ន្ទមณีទៅលើឆាកនយោបាយពេញដំណឹងហ្មងចោលព្រះអង្គថាជាគិង្គក់អើចោលព្រះអង្គថាជាកខកខងោណែប្រជាវិថុតវិធាំងសនាអីអានឹងទៅលើបងប្អូនឯងចោលថាខ្ញុំត្រូវបានគេជួលក្បាលកខកខងោ1គីឡូម៉ែត្រ4ជ្រុងអានឹងបងប្អូនតាន់មើលត្រូវសភៅណាដែលខ្ញុំធ្លាប់អានអារឿង1គីឡូ4ជ្រុងហ្នឹងបងប្អូនអាចដឹងហើយអាចដឹងអត្តន័យហ្នឹងហើយមិនជាពាក្យជេរទេបាទកាលហ្នឹងខ្ញុំអូសម្រាប់ប្រតិពាកជាមួយនឹងជនអន្តពាលមួយចំនួនដែលជេរខ្ញុំពីសម័យមុនណាសម័យដែលខ្ញុំប្រតិកម្មជាមួយនឹងព្រះអង្គគណៈសង្ឃធំសម្ដេចសង្ឃគេថាខ្ញុំហ្នឹងជេរព្រះអង្គបើជារៀនអត់ដល់ពួកថ្មិលនឹងរៀនអត់ដល់អញ្ចឹងយើងទៅត្រង់មកត្រង់ម្សិលមិញខ្ញុំថាខ្ញុំនិយាយត្រង់និយាយប៉ិតគេខឹងគេស្អប់នឹងធ្វើម៉េចទេឥឡូវក៏នៅតែត្រង់ក៏នៅតែប៉ិតមិនដែរប្រឆាត់ប្រជាទេគ្រាន់តែឆ្លើយទៅឆ្លើយមកបើខ្ញុំនិយាយមិនប៉ិតនិយាយមិនត្រង់ម្លេះសំគុកច្បាក់តាំងពីណាពីណីមកម៉េះអារឿងបតតព្រំដែនរឿងអីនោះបំបានឃើញតាមភ្នែកផងចេះនិយាយមិនកើតតែខ្ញុំសន្យាជាមួយបងប្អូនថានឹងបញ្ចេញអាឃ្លីបវីដេអូនៅច្រកអូ3ជាន់ដែលខ្ញុំនិយាយឆ្លងកាត់ទៅប្រទេសថៃទៅអីមិនដឹងទេដឹងសិតតែដឹងមានដងគ្រាន់តែថាមិនតាន់ដល់ពេលដែលខ្ញុំត្រូវនិយាយណារឿងព្រំដែនរឿងអីហ្នឹងតែសូមមេត្តាចុះបងប្អូនសូមមេត្តាចុះកុំទាញចូលនយោបាយជ្រៅពេកកុំទាញព្រះអង្គចូលនយោបាយខ្ញុំនិយាយពីព្រះអង្គគុណសម្បត្តិរបស់ព្រះអង្គអីហ្នឹងកុំទាញចូលនយោបាយហើយខ្ញុំបានប្រកាសក្តីក្តីថាខ្ញុំការពាររដ្ឋាភិបាលខ្ញុំការពារសុខសន្តិភាពខ្ញុំការពារជាតិមាតុភូមិលោកអ្នកទាញចូលនយោបាយក៏ថាទៅដូចតែខាងនោះអញ្ចឹងគេមិនទាញចូលនយោបាយគេនិយាយដើម្បីជាតិមាតុភូមិវាដូចតែគ្នាហ្នឹងខ្ញុំនិយាយដើម្បីជាតិមាតុភូមិដូចគ្នាអញ្ចឹងគាំទ្រតែរឿងល្អនិយាយតែរឿងល្អកិច្ចការងារអភិវឌ្ឍនៅក្នុងសង្គមជាតិសាសន៍របស់យើងដល់ចម្រុងចម្រើនរុងរឿងថ្លៃថ្លាអដងអរំតែប៉ុណ្្នឹងទេអត់លៀបពោទេណែហើយឈាមចូលគ្នាឯងអត់ចាប់បញ្ជលលៀបពោឲ្យប្រព្រឹត្តប្រប្រោះទេឃើញមិនថាអញ្ចឹងរឿងរបស់ព្រះអង្គសង្ឃដីការ
ទៅតាមសេចក្តីសង្គ្រោះសន្តោសប្រពន្ធីរបស់ព្រះអង្គដោយព្រមវិហារធោបាទយើងគ្រាន់តែដង្ហែអបស្ទប់ផលិតវីដេអូណាដែលល្អល្អពីសកម្មភាពរបស់ព្រះអង្គពិតពិតអត់មានព្រះអង្គសង្ឃដីកាអញ្ចេះព្រះអង្គទៅកន្លែងនោះថាទៅកន្លែងនេះណាអញ្ចឹងបានលោកផ្ដល់ការជឿជាក់និងទំនុកចិត្តមកលើដៃខ្មែរ TV ផលិតវីដេអូណាថតព្រះអង្គបានគ្រប់ពេលវេលាហើយឥឡូវមានឱកាសជួបព្រះអង្គជជែកកិច្ចការងារធំធំជាច្រើនទៀតដែលខ្ញុំអត់បានទទួលពាក្យបងប្អូនប្រជាប្រដ្ឋយើងមួយចំនួនធំទេព្រោះបំពេញកាតព្វកិច្ចនឹងរឿងរបស់ខ្លួនឯងកសាងនៅក្នុងវត្តមួយអានៅថ្ងៃក្រោយខ្ញុំនឹងនិយាយហើយព្រោះឲ្យបានទំនេរបន្តិចសិនដើម្បីឲ្យបងប្អូនមហាជនរួមជាតិយើងនៅខាងក្រៅស្រុកក្នុងស្រុកដែលនឹងហាយតាមដៃខ្មែរ TV នៅក្នុងយុទ្ធនាការបង្រួមសាមគ្គីជាតិមាតុភូមិដោយមិនបានទាញព្រះអង្គចូលក្នុងឆាកនយោបាយទេខ្ញុំនិយាយអំពីព្រះអង្គដែលព្រះអង្គធម្មយាត្រាតាមបន្ទាត់ព្រំដែន7យប់7ថ្ងៃហ្នឹងគឺសំដៅទៅលើសេចក្តីអនុគ្រោះការបង្រួមផ្សព្វផ្សាយធម៌មេត្តាលុបបំបាត់អហិង្សាមិនអរទេឲ្យពីហិង្សាមកអហិង្សាកុំឲ្យឆ្លោះតោះតេងប្រកាន់តំណែងសាជោះគេឈ្មោះបោះសំលេងជាតិយើងជាតិគេជាតិឯងដោយសារតែរឿងមិនទាន់ព្រំដែនមិនបានន័យថាទៅមើលបន្ទាត់ព្រំដែនជាមួយព្រះអង្គដើម្បីផ្សាញ់ផ្សោអស់លោកទេទេបោះលោកថាផ្សាញ់ផ្សោអស់លោកឈឺអានឹងជារឿងរបស់លោកខ្ញុំនិយាយតែពីរឿងប៉ិនខ្ញុំនិយាយតែពីរឿងប៉ិនបន្ទាត់ព្រំដែនមិនក៏ខ្ញុំនិយាយមិនថាការពារលោកក៏បានដែរបើណាវាជាការប៉ិនព្រោះយើងឃើញនឹងភ្នែកស្ដាប់ឮនឹងត្រចៀកទៅដល់ទាំងកន្លែងទៀតចុះហេតុអីចាំបាច់ទាញបងទៅចូលឆាកនយោបាយឆ្កាញ៉ាឯងបានប្រមាណណាគេជួលឯងបាក់ប្រមាណណាតិចទៀតឡើងឯដំហើយគេមិននិយាយថាឯដំនិយាយភាសាអសរុះហ៎ភាសាលិមក់ម៉ូតហ៎បងប្អូនណាគេមើងងាយសោកសារទៅគេដៀលយើងសោកសារទៅយើងអត់ម៉ត់យើងអត់តអត់រំលឹកពីឈ្មោះរបស់ពួកហ្នឹងហើយសពថ្ងៃវាចង់ក្អួតឈាមស្លាប់ទៅដឹងអ្នកខ្លះក៏មិនមកម្ដងឲ្យទាំងរយក៏មិនវាអត់ចេញព្យាយាមឯងដូចឆេងលេងឯណានោះនិយាយពីក៏មិនវិញបាច់ទេថ្ងៃកោពីផាសរបស់ណាវាអត់ចេញណារឿងទាញព្រះអង្គចូលនយោបាយបើសិនជាអាចគិតឡើងវិញឥឡូវស្ងប់ហើយស្ងប់សុខហើយនៅជេរអីបន្តទៀតណាស្ងប់សុខហើយហេតុអីក៏ថាព្រះអង្គលោកចូលឆាកនយោបាយហើយចោះអស់លោកប្រមាណណែបុគ្គលប្រមាណបុគ្គលនោះនៅស្រុកក្រៅនោះសំទោសទាំងចាស់ទាំងក្មេងអ្នកខ្លះចិត្តចូលក្តារមកឈូសទៅហើយនោះមានណាចេញសារបដៅសម្ដេចសង្ឃទៀតដាច់សង់សពខ្មែរសិតតែត្រួពងសិតតែណែដេឆាន់ដល់ហើយជាតិឯងសាសឯងសាសនាឯងសោះឲ្យខ្លួនឯងទៅជ្រោកកោននៅប្រទេសគេសោះបែរជាដៀលឈាមជောខ្មែរដៀលថារដ្ឋពិថាពិបាលរបស់ខ្លួនឯងស្រុកទេសអភិវឌ្ឍហើយ
អស់សង្គ្រាមហើយកំពុងតែរៀបចំអភិវឌ្ឍបន្ថែមទៀតគ្រប់ហេដ្ឋារចនាសម្ព័ន្ធរូបវន្តផ្សេងផ្សេងហើយឲ្យតនណាគ្រប់គ្រងឲ្យតនណានិយាយពីរដ្ឋាភិបាលល្អបន្តិចអស់លោកឯងបណ្ឌិតលៀងកកូតមិនជ្រះទាំងចាស់ទាំងក្មេងហ្នឹងមកហ៎ណែព្យាយាមហ៎ខ្ញុំស្ដាប់តាមបងប្អូនស្ដាប់តាមព្រះអង្គខ្ញុំឈប់ឲ្យតម្លៃពួកអស់លោកឯងឈប់ឆ្លើយតបអស់លោកឯងហើយនិយាយតែពីរឿងអ្វីដែលជាគុណសម្បត្តិក្នុងប្រទេសជាតិយើងវិញល្អជាងហើយសូមឲ្យបងប្អូនអ្នកគ្រប់គ្រងអ្នកស្រឡាញ់រាប់រោគដៃខ្មែរ TV សូមកុំប្រកែកប្រកាន់ចង់ស្ដាប់បងជេរពួកវាកុំអីបាច់ទេចង់ស្ដាប់បងបដៅពួកវាបាច់ទេឈប់ហើយពួកខ្ញុំបាននិយាយហើយដាក់អាវុធចាប់យកប្រធរណាដាក់អាវុធចាប់យកប្រធររស់នៅក្នុងសេចក្តីស្ងប់តាមកាពិតខ្ញុំស្ងប់តាំងពីយូរហើយគាត់នៅឡើងមកបកស្រាយមកឆ្លើយតបនឹងដើម្បីកុំឲ្យពួកអស់នឹងលៀពោព្រោះបងប្អូនប្រជាពុទ្ធបរិស័ទរបស់យើងលោកតាលោកយាយអ៊ំប្រុសអ៊ំស្រីលោកពូអ្នកមីងទាំងក្នុងនិងក្រៅប្រទេសឆាតមកក៏មិនសួរនាំមែនម្នាក់ពីរអ្នកណាបងប្អូនជនរួមជាតិជាទីស្នេហាតាំង100អ្នកអញ្ចឹងខ្ញុំត្រូវបកស្រាយឆ្លើយបំភ្លឺរួមមានពេលណាទៅអង្គុយឆ្លើយនៅក្នុងប្រអប់ឆាតណាហើយ admin គាត់កាន់នៅលើ channel Facebook YouTube អីហ្នឹងងាយមានពេលណាទៅឆ្លើយតបអូតូណាហើយដូចទឹកណានោះគាត់ណាឆាតចូលបកមកផ្លឹបធម្មតាពេកគេមានអសអង់គ្លេសរត់ទៅ2-3ជួរឆ្លើយអូតូទៅគេជេរខ្ញុំអាថោកទៀតណាគាត់ក៏មិនមកសេខ្មែរហ្មងតែបាច់សេអង់គ្លេសអញចេះអង់គ្លេសអញជួនជាតិខ្មែរណែគាត់ណាអញ្ចឹងសោះជេរដែរអីអាឆាតនឹងវារីហ្វ្លាយទៅអូតូតាអូតូរីហ្វ្លាយតាខ្ញុំទោះបីខ្ញុំចេះអង់គ្លេសបានបាយហូបប្រើមកបាយហូបមែនក៏ប៉ុន្តែមិនទៅណាអូតូវ៉ាវឹងទៅរូរូទាំងជួរនឹងជួរអញ្ចឹងអត់ទេបានត្រឹមមកចេះដូរបាយហូបប្រហ្នឹងនេះហើយសេក៏មិនលឿនឯដល់ថ្នាក់ហ្នឹងដែរបងប្អូនពិចារណាតាមគួរទៅបច្ច័យក៏វាជាណាហើយការដែលបងប្អូនទាញខ្ញុំទៅចូលនយោបាយតោះចូលឲ្យចូលតែកុំទាញព្រះអង្គចូលព្រោះខ្ញុំនិយាយល្អល្អពីព្រះអង្គឥឡូវហ្នឹងចាប់ទោសអូដំណើររឿងល្អល្អជាមួយនឹងព្រះអង្គទៀតខ្ញុំអាណិតព្រះអង្គខ្លោចិត្តណាប៉ុន្តែទឹកបតីរបស់ព្រះអង្គស្ងប់ដូចទឹកអមរិតត្រជាក់ដូចទឹកអមរិតប្រោះព្រំពុទ្ធបរិស័ទណែឆ្វាយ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 ចឹងមកថ្ងៃមុនជួបជជែកការងារធំជាមួយនឹងព្រះអង្គព្រះអង្គឲ្យពរមិនបាច់ចង់បានអីច្រើនទេញោមសូមឲ្យតែសុខភាពល្អអនាគតបវររុងរឿងគ្រប់ហ្មងណាបងប្អូនចាណាគ្រប់ហ្មងតែប៉ុណ្្នឹងគឺគ្រប់ហ្មងសុខភាពល្អអនាគតបវររុងរឿងស្អីស្អីនៅក្នុងនឹងទាំងអស់សាធុចឹងទៅឲ្យបានចឹងធ្វើតាមអាវាតរបស់ព្រះអង្គហើយព្រះអង្គនៅជាកណ្ដាលព្រះអង្គគ្រប់គ្រងសេចក្តីល្អគ្រប់គ្រងផលភាពយុត្តិធម៌ត្រឹមត្រូវសុចរិតទៀងត្រង់សច្ចៈហើយយើងទាញព្រះអង្គចូលទៅនយោបាយចោតព្រះអង្គឆោបោកដៀលព្រះអង្គសពសារពើគ្មានចន្លោះចន់ពលិចប្រកិតនាមរបស់ព្រះអង្គដល់ចន់ទៅមិនលិចព្រះអង្គកាន់តែល្បីកិច្ចការងារសមិទ្ធផលទាំងបរិមាណគុណភាពទាំងហេដ្ឋារចនាសម្ព័ន្ធផ្សេងៗនៅក្នុង
វត្តចន្ទបញ្ចោតនារាមឥឡូវនេះស្កឹមស្កៃទៀតហ่ะបាទស្កឹមស្កៃទៀតហ่ะហើយខ្ញុំសប្បាយចិត្តណាស់ប្រហែលបន្តិចទៅឥឡូវហ្នឹងខ្ញុំទទួលបានកិច្ចការងារមួយធំដោយក្រុមគ្រួសារសាច់ញាតិខ្ញុំបានជជែកផ្ទាល់ប្រហោះរបស់ព្រះអង្គហើយយើងនឹងមានការកសាងប្រាសាទគេហៅថាប្រាសាទមេភូមិប្រាសាទប្រភូមិប្រាសាទប្រភូមិម្ចាស់ស្រុកនៅក្នុងវត្តចន្ទបញ្ចោតនារាមនឹងតែម្ដងនៅក្នុងថ្ងៃខាងមុខនេះឆាប់ឆាប់ហើយចាំខ្ញុំនឹងជម្រាបជូនបងប្អូនជនរួមជាតិក្រែងលោបងប្អូនជនរួមជាតិចាប់អារម្មណ៍ធ្វើបុណ្យធ្វើទានជាមួយនឹងក្រុមការងារដៃខ្មែរ TV ជាមួយនឹងបងប្អូនអ្នកក្រៅស្រុកជាមួយនឹងលោកឪពុកអ្នកម្ដាយបងប្អូនខ្ញុំអាចអញ្ជើញចូលរួមនៅក្នុងនឹងបានអ្នកធ្វើប្រាសាទព្រះភូមិម្ចាស់ស្រុកនៅក្នុងវត្តចន្ទបញ្ចោតនារាមហៅវត្តសុទ្ធនឹងបាទចាំវគ្គក្រោយខ្ញុំនឹងឧទានហើយនៅប្រកាសជូនប៉ុន្តែឥឡូវនេះសូមនិយាយពីរឿងព្រះអង្គសិនដល់អស់លោកទាញព្រះអង្គចូលនយោបាយហើយលៀបពណ៌ទាញឲ្យល្អមិនអីទេទាញទៅលៀបពណ៌ដាក់ស្ថានទម្ងន់ទុកទោសជន់ប្លិចយោរបងមេត្តាការខ្លះខ្ញុំគ្រាន់តែចង់និយាយទេបងប្អូនថាខ្ញុំទៅខ្ញុំលួចចំណងជើងតិចតិចតែអ្នកខ្លះផលិតវីដេអូដាក់ចំណងជើងធ្ងន់ណាស់ធ្ងន់រាប់តោនហ្មងកាចហ្មងសាហាវហ្មងគ្រាន់តែមើលចំណងជើងអ៊ូដឹមទោះអញ្ចឹងហ៎បងប្អូនដល់តែមើលខ្លឹមសារមិនលើអីពួកខ្ញុំប្រហែលនេះដូចតែគ្នាទេតែបើចំណងជើងវិញគឺថាខុសពីការពិតបាទគេថាម៉េចគេដាក់អូសំណិលហ្នឹងដាក់ឲ្យចាប់អារម្មណ៍បានទុះហ្នឹងហើយដល់តែពេលខ្លឹមសារវីដេអូចេញមកគេចេញម៉ែបណ្ដោយបាទខ្ញុំទទួលស្គាល់សំឡេងមួយជាអាយុជីវិតរបស់វីដេអូសំណិលមួយជាអាយុជីវិតរបស់វីដេអូមេតិការមួយជាអាយុជីវិតរបស់វីដេអូត្រឹមត្រូវហើយប៉ុន្តែឲ្យស្មោះត្រង់នឹងគ្នាក៏មកសំណិលផ្សេងខ្លឹមសារវីដេអូរបស់ផ្សេងបាទបើខ្ញុំអត់ទេទៅដល់កន្លែងណាខ្ញុំដាក់កន្លែងហ្នឹងទោះបីលៀងឃ្លៀងឃ្លៀតគ្នាបន្តិចក៏វានៅក្នុងនឹងដូចគ្នាក្នុងព្រឹត្តិការណ៍ក្នុងហេតុការណ៍ដូចគ្នាបាទប៉ុន្តែថ្ងៃមុនខ្ញុំខុសមួយសំណិលដែរបកគោលណែនៅទួលដែនខាងវៀតណាមនោះខ្ញុំកាត់យកមកដាក់នៅនឹងអូ3ជាន់បើរូបភាពខាងហ្នឹងបន្តពេកសំណិលខាងហ្នឹងបន្តពេកផុសទៅវាច្រឡំតើមានបងប្អូនយើងខ្លះក៏ថាបងបកគោលហ្នឹងដូចមិនមែននៅអូ3ជាន់ទេគាត់ថាអូខ្ញុំច្រឡំសំណិលមួយហើយរំលងទៅឡើងយូរហើយហ្នឹងណាបាទរាល់កំហុសឆ្គងខ្លះកើតឡើងដោយអចេតនាខ្លះកើតឡើងដោយចេតនាដោយអ្នកដាក់សំណិលអញ្ចឹងអាទាញព្រះអង្គចូលនយោបាយឃើញទេដាក់មកនោះព្រះអង្គសំពងក្បាលពួកក្រៅស្រុកចុកចុកដល់បើខ្វាមកព្រះអង្គទេសនានៅវត្តបលាំងព្រះអង្គបកស្រាយរឿងព្រំបទុលព្រះអង្គបកស្រាយបំភ្លឺរឿងខ្មោចចូលអីចឹងទៅណាណែខ្លាំងណាស់បងប្អូនខ្ញុំអត់ហ៊ានទេអត់ហ៊ានទេផលិតវីដេអូតែរឿងពិតនិយាយតែរឿងពិតកម្រិតបបធរចេះប្រមាណដឹងប្រមាណនិយាយប៉ុណ្ណឹងអត់មានអ្នកណារៀបចំសេណារីយ៉ូសរសេរកម្ពីណែប្រវត្តិសាវតាពីអ្នកណាឲ្យនិយាយអត់ទេចេញពីប្រអប់ខួរទាំងអស់ចេះចាំចំណាំបានប្រពន្ធណាយល់ដឹងប្រពន្ធណានិយាយប្រពន្ធនឹងមិនឲ្យលើសបន្ទាត់ទេមិនឲ្យលើសពួកលោកបណ្ឌិត
ដែលរៀនចេះអស់កំពីទេអត់ទេហើយនិយាយនៅក្នុងក្របខណ្ឌច្បាប់ទៀតជាអន្តរកម្មពុយលច្បាប់ពុទ្ធចក្រអាណាចក្រជាធរមានមានចែងនៅក្នុងរាជាណាចក្រកម្ពុជាសត្វយល់ហើយកុំទាញចូលនយោបាយនិយាយដើម្បីការពារជាតិនិយាយដើម្បីការពារអភិវឌ្ឍចម្រុងចម្រើនអធិបតេយ្យភាពជាតិទេណាការអភិវឌ្ឍនេះវាមានគ្រប់ហេដ្ឋារចនាសម្ព័ន្ធរូបវន្តមនុស្សសត្វតាំងពីវណ្ណៈទេសកលរាជអភិជននៅនឹងសត្វចូលរួមក្នុងចំណោះចំណោមការពារប្រជាជាតិទឹកដីរបស់ខ្លួននៅក្នុងយុគបន្តបន្តសម័យបច្ចុប្បន្នក្រោមអំណាចត្រួតត្រាដ៏មានកម្លាំងចលករជំរុញអាជីវកម្មចម្រុងចម្រើននិយាយចឹងទៅនៅឧទាហរណ៍ថាប្រមុខថ្នាក់ដឹកនាំសពថ្ងៃលោកបន្តអភិវឌ្ឍតទៅទៀតហើយបើលោកបន្តអភិវឌ្ឍមិនគ្រប់គ្រងការអភិវឌ្ឍទៅគ្រប់គ្រងសង្គ្រាមមែនណាបងប្អូនជេរចោះជេរចោះជេរមើលឲ្យចប់ចប់ផងគ្រាន់បានប្រាក់ចំណូលខ្លះណាបងប្អូនអ្នកដែលប្រឆាំងហើយអ្នកដែលស្អប់មានគំនិតទុតិយភូមិនិយមចំពោះខ្ញុំណាមើលឲ្យចប់មិនដឹងហើយយកអាកន្លែងណាអាក្រក់អាក្រក់ហ្នឹងមកនិយាយមករាល់ថ្ងៃអ្នកលៀបពោមានច្រើនណាស់អ្នកលៀបពោมันអាចហាមខត់ក្បាលចិត្តរបស់គេបានទេសូម្បីតែព្រះអង្គបណ្ឌិតចានមនីព្រះអង្គថាជាប្រសងមួយប្រកបដោយគុណធម៌ខ្ពស់ការសង្រួមកាយវិចារចិត្តទឹកប្រតិរបស់ប្រកណ្ណាប្រគុណម្ចាស់ព្រះអង្គសុខស្ងប់ល្អណាស់នៅតែគេជេរណាសោមិញបានស្ដាប់សង្ឃដីកាប្រគុណម្ចាស់ព្រះអង្គយប់ហើយនឹងថ្ងៃព្រះអាទិត្យព្រះច័ន្ទក៏នៅតែគេជេរញោមហើយតិចដោយទឹកអំរិតចឹងសំបីតែព្រះបច្ចេកពុទ្ធព្រះបអំព្រះបរមគ្រូសាមណគោដំនៃយើងក៏ព្រះអង្គត្រូវបានគេនន្ទាដែរមុននឹងត្រាស់ត្រូវបានគេផ្ចាញ់ដែរមុននឹងត្រាស់បានគិតសពសពមកត្រឡប់មកក្រោយវិញអោណោអឺណាអញ្ចឹងមែនអញ្ចឹងមែនណាអញ្ចឹងក៏អញ្ចឹងទៅហើយវាអញ្ចឹងចុះអញ្ចឹងសុំមេត្តាកុំលៀពោកុំទាញប្រគុណម្ចាស់ព្រះអង្គចូលនយោបាយហើយខ្ញុំថតព្រះអង្គផ្សាយមិនផ្សាយដើម្បីនយោបាយទេផ្សាយដើម្បីឲ្យដឹងពីគុណធម៌ផ្សាយដើម្បីឲ្យដឹងពីព្រហ្មវិហារធម៌អដ្ឋង្គិកមគ្គទាំង8របស់ព្រះអង្គនៅក្នុងសេចក្តីសុខស្ងប់របស់ប្រជាពលរដ្ឋដើម្បីកិច្ចការអភិវឌ្ឍអភិវឌ្ឍពីមនុស្សរហូតដល់សត្វរុក្ខជាតិហេដ្ឋារចនាសម្ព័ន្ធគ្រប់ទីកន្លែងបានន័យថាយើងមានសន្តិភាពនៅផ្លូវកាយហើយត្រូវរកសន្តិភាពផ្លូវចិត្តទៀតអានឹងនៅក្នុងប្រធានបទទី1ខ្ញុំសូមរំលឹកចេញតិចតិចតែប៉ុណ្ណឹងបើយល់ថាព្រះអង្គដើរតួនាទីលើឆាកនយោបាយខុសហើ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 យអ្នកដែលដើរតួនាទីលើឆាកនយោបាយនោះដូចប្រមាណបុគ្គលនៅក្រៅស្រុកអានឹងមែនពេញតួហើយពេញតួឲ្យចេះជេរចេះបច្ចោចេះចោតប្រកាន់ដាក់សំណួរឲ្យឆ្លើយខ្លួនឯងអាយ៉ៃឆ្លើយឆ្លងមិនចេះចប់សួរថាខ្លួនជាអីខ្លួនក្រងស្បង់ដែរណាខ្លួនក្រងស្បង់ដែរចោតគេតែមួយទេដល់តែ3ទៀតចងល់មកខ្លួនឯងណា
នេះជារឿងមែនទេណាបងប្អូនរឿងមែនទេអញ្ចឹងរាល់ថ្ងៃគេហៅថាកម្លាំងបុណ្យរបស់ព្រះអង្គបណ្ឌិតច័ន្ទមនីដែលមិនចេះសាបសូន្យនឹងគឺដោយសារលោកជាលោកពិតប្រកបជាសង្ឃពិតប្រកបជាមាសសុទ្ធជាមាសសុទ្ធបើសិនព្រះអង្គមិនមាសសុទ្ធទេមិនមែនគ្រប់ស្ថាប័នទាំង3ធំធំទទួលស្គាល់វត្តមានរបស់ព្រះករុណាប្រគុណម្ចាស់ព្រះអង្គបណ្ឌិតច័ន្ទមនីទេអស់លោកលោកស្រីអ្នកនាងកញ្ញាជាទីស្នេហាស្នេហើទាំងអស់គ្នាមកចំនួនធំអើយណាដែលបានចោទប្រកាន់ព្រះអង្គនឹងសូមមេត្តាគិតត្រឡប់ថយក្រោយបន្តិចថ្ងៃមុនគេក៏មិនជេរខ្ញុំទៀតដែរបងប្អូនអើយគេថាស្រូវនៅក្នុងស្រុកខ្មែរថោកដូចអាចអាចនឹងនិយាយមិនចង់ចេញទៀតហ្នឹងតាំងពីណាពីណីមកមិនដែលបានថ្លៃទេស្រូវអង្គរនៅតែប៉ុណ្្នឹងនៅប៉ុណ្្នឹងហើយបងប្អូនប្រជាប្រដ្ឋរស់បានដល់សប្ដាហ៍ចុះបើអត់នៅប៉ុណ្្នឹងបងប្អូនប្រជាប្រដ្ឋនឹងប្រត់ប្រាស់នារីចោលគ្នាប៉ុណ្ណាទៅប៉ុណ្ណាទៅអ្នកខ្លះសុខចិត្តផ្ដាច់ខ្លួនចេញពីស្រុកទៅនៅស្រុកគេដល់ពេលបានធ្វើការងារពីស្រុកគេឱកាសផ្ដល់ចេញពីរដ្ឋាភិបាលទៅទៅជាល្មើគុណវេគ្នើគុណឌីលរដ្ឋាភិបាលទៀតបើអ្នកឯងទៅស្រុកគេមិនឆ្លងកាត់តាមក្រសួងស្ថាប័នពាក់ព័ន្ធស្មើទៅរួចហេមានអត្តសញ្ញាណមានណែអភ័យឯកសិទ្ធិក្នុងការប្រកបមុខរបរនៅគេហេអាម៉េចក៏ល្ងងគិតម្លេះហើយក៏វេគ្នើគុណរដ្ឋាភិបាលវេគ្នើគុណក្រសួងពាក់ព័ន្ធដែលជាស្ថាប័នរដ្ឋជួយសម្រួលឲ្យយើងម៉ែគិតឡើងវិញមើលទោះបីយើងទៅឯណាក៏ត្រូវមានឈាមជោជាខ្មែរបានន័យថាសញ្ជាតិជាខ្មែរជនជាតិខ្មែរដើរដូរទៅសញ្ជាតិអីអានឹងគឺរឿងរបស់យើងនេះនៅតែជាខ្មែរដែរកុំភ្លេចកំណើតកុំភ្លេចកំណើតកុំកពើហើយប្រកែកទៅចោតប្រកាន់គេដាក់ស្ថានទម្ងន់ទុកទោសលើគេសពសារពើមិនមានចន្លោះឲ្យខ្មែរណែអ្នកខ្លះក្រដូចតែខ្ញុំទេនៅផ្ទះជួលដូចខ្ញុំទេហើយបងប្អូនក្រដូចគ្នាទេអារឿងនៅក្រឌីលថ្មះគ្នាចំណែននន្ទាគ្នាប៉ុណ្ណឹងហើយចុះតម្រង់ខ្ញុំឡើងទៅជាអាយដាមលោកជំទាវអ្នកអុកញ៉ាអស់លោកលោកស្រីកុងសីមហាទ្រព្យសម្បត្តិស្រុកស្រោមទៀតមិនដឹងខឹងជេរបញ្ចោខ្ញុំប៉ុណ្ណាទេនេះឆ្លោះគ្នាប៉ុណ្ណាទេអស់លោកអ្នកក្រដូចខ្ញុំមួយចំនួនតូចណាឡានគេឲ្យជីកផ្ទះគេឲ្យនៅលុយគេឲ្យចាយគិតឡើងវិញមកយើងក្រដូចគ្នាកុំឌីលគ្នាប្រឹងប្រែងរកទទួលទានតាមសមាអាជីវៈប្រកបមុខរបរសុចរិតត្រឹមត្រូវទៅលៀងតាបន្ទប់ទឹកនៅអនាម័យសាលារៀនទីពេទ្យគឺស្ថានអប់រំប៉ះកង់ម៉ូតូស៊ីក្លូឬក៏ដើរផលិតវីដេអូល្អល្អដូចដៃខ្មែរ TV តែប៉ុណ្្នឹងអត់ចប់គុកទេនិយាយតែប៉ុណ្្នឹងមិនចប់ច្បាស់ទេគេតែយើងទៅលួចឆក់ប្លន់កាប់សម្លាប់គេប្រវាញ់ណែជួញដូរគ្រឿងញៀនអភិនកញ្ឆាផឹកស្រាលេងស្រីបកកចលាចលក្នុងសង្គមអាណាធិបតេយ្យសេរីពហុបកមិនគិតពីច្បាប់ទម្លាប់ច្បាប់អន្តរការមានចែងក្នុងរាជាណាចក្រអាហ្នឹងមិនគុកនឹងច្បាប់ហើយរយើងត្រូវខ្លាចហើយចាំបើយើងសន្តិភាពហើយយើងមានច្បាប់ទម្លាប់ត្រឹមត្រូវហើយ
យើងដើរដោយសេរីហើយយើងប្រកបមុខរបរដោយសេរីហើយជិះឡានលើផ្លូវចាក់កស៊ូបេតុងដោយសេរីប៉ុណ្ណឹងហើយហ្វាច់ប្រពត្តខ្លួនដល់ត្រូវទៀតដែរសំទោសនិយាយត្រង់តិចហើយអ្នកខ្លះជិះលើផ្លូវចាក់កស៊ូបេតុងមានសាលារៀនសូត្រឲ្យកូនបានរៀនល្អហើយទៅជាចង់ត្រឡប់ក្រោយបដិវត្តពលទៅរៀននឹងសាលាអត់ដំបូលសាលាអត់ជញ្ជាំងរៀននៅនឹងវត្តអ្នកខ្លះរត់ទៅរត់ទៅវត្តទេទីពឹងហ៎តែដល់ពេលគេកសាងវត្តបានច្រើនបណ្ឌិតខ្លះដៀលថាកសាងវត្តអត់ប្រយោជន៍ប៉ុន្តែពូជពងវងតកូលសិតតែចេញពីវត្តទាំងអស់ណាសម្ដេចប្រមុខថ្នាក់ដឹកនាំក៏វត្តខ្ញុំក៏វត្តដែរតែតើនៅវត្តដូចតែគ្នាហើយដៀលវត្តសិតតែកន្លែងមិនមានប្រយោជន៍អូក៏ខកគោះគងមួយគីឡូ4ជ្រុងទៀតហ៎យើងសម័យគិតមើលទៅរឿងបនរឿងទៀនអ្នកដែលឆ្លាញ់លោកធ្វើបនមិនថាតែវត្តច័ន្ទបញ្ញោតនារាមហៅវត្តសុតឬក៏វត្តឯណាទេគេទៅដោយសទ្ធារបស់គេមុតមមចូលរួមអ្វីដែលគេសល់ដូចខ្ញុំនឹងខ្ញុំជួយផ្សាយលោកណាចូលរួមកសាងជាមួយលោកមិនទៅទាំងលៀននឹងលៀនណាលុយសល់ចំណែកមួយចំនួនតូចហ្នឹង1000 2000 5000 រៀលអីចឹងទៅចូលរួមចឹងទៅក្នុងកិច្ចការកសាងគៀងគោគ្នាធ្វើទៅវាជាកម្លាំងបុណ្យដោយសទ្ធាជ្រះថ្លាបាយមួយវេកសណ្ដែកមួយគួបានបុណ្យដូចគ្នាព្រោះយើងក្រធ្វើបុណ្យតាមនិស័យយើងទៅព្រះអង្គមិនកំណត់ថាអូអ្នកឯងត្រូវចូល10000ដុល្លារកសាងអានេះបានបុណ្យច្រើនព្រះអង្គមិនដែលប្រកាសទេមិនដែលប្រកាសផ្សព្វផ្សាយពីនាវគៀងកដើម្បីយកថាវិការមកកសាងអានេះកសាងអានោះអស់ប៉ុណ្ណេះប៉ុណ្ណោះទេសុទ្ធតែមានអ្នកចូលរួមកសាងហើយក្នុងវត្តចន្ទបញ្ចោតនារាមនោះហើយពិចារណាផងកុំលៀបពរព្រះអង្គណាកុំលៀបពរព្រះអង្គអានឹងចូលរួមប៉ុណ្ណឹងធានបទទី1បងប្អូន